អូខេសួស្តីអ្នកតោគ្នាវិលមកជួបខ្ញុំបាទទេពី channel វីដេអូ channel ហ្នឹងឯងអ្នកតោគ្នាថ្ងៃនេះគឺខ្ញុំចង់ប្រាប់ពីគន្លឹះខ្លីមួយនៅលើ Telegram បើសិនជាអ្នកតោគ្នាចង់ដឹងថាគន្លឹះអីអ្នកតោគ្នាអាចតាមដានដល់ចប់បានហើយបើសិនជាបានចូលមើលហើយកុំភ្លេចចុច subscribe ចុចសញ្ញាក្តឹងដើម្បីចូលតាមចិត្តរបស់ខ្ញុំបើសិនជាពេញចិត្តនៅវីដេអូមួយនេះកុំភ្លេចចុច like ម្នាក់មួយផងថ្ងៃនេះគឺខ្ញុំចង់ប្រាប់ពីរបៀបពីគន្លឹះសុវត្ថិភាពនៅលើ Telegram របស់យើងតែម្ដងហ្នឹងឯងអ្នកតោគ្នាជាវិញមានអ្នកហែកឬក៏មានអ្នកលួចលេងនៅលើ account Telegram របស់យើងតែម្ដងហ្នឹងឯងអ្នកទាំងគ្នាអញ្ចឹងគឺខ្ញុំចង់បង្ហាញពីលក្ខណៈបែបនេះតែម្ដងហ្នឹងឯងអ្នកទាំងគ្នាអញ្ចឹងបើសិនជាអ្នកទាំងគ្នា log in នៅលើទូរស័ព្ទថ្មីឬក៏ log in លេខទូរស័ព្ទ Telegram របស់យើងទៅកាន់ទូរស័ព្ទនរណាម្នាក់គឺនៅពេលដែលយើង log in គឺវា load អក្សរមកបែបនេះអ្នកទាំងគ្នាអញ្ចឹងបើសិនជាអ្នកទាំងគ្នាឃើញ load អក្សរបែបនេះបើសិនជារបស់យើងយើងចុចពាក្យថា yes it's me នឹងមកបើសិនជាអ្នកទាំងគ្នាឃើញ load បែបនេះហើយបើសិនជាអ្នកទាំងគ្នាឃើញវា load បែបហ្នឹងបើសិនជាមិនមែនជាយើងកំពុងតែ log in ទេអ្នកទាំងគ្នាអាចចុចទៅលើពាក្យថាNo, it's not me. ហ្នឹងហើយអ្នកទាំងគ្នាបើសិនជាអ្នកទាំងគ្នាឃើញបែបនេះអ្នកទាំងគ្នាដូចខ្ញុំប្រាប់ចឹងបើសិនជាអ្នកទាំងគ្នាយើងកំពុងតែ log in ចូលទូរស័ព្ទថ្មីគឺយើងចុច yes មកបើសិនជាលក្ខណៈយើងយកទូរស័ព្ទថ្មីមក log in នៅលើ Telegram របស់យើងប៉ុន្តែបើសិនជាវាសុកវា load នៅលើdevice របស់យើងឬក៏ Telegram របស់យើងមិនមែនជារបស់យើងជាអ្នក log in អ្នកទាំងគ្នាអាចចុចនៅលើអាពូក្រហមនេះបានចុចពាក្យថា no មកមិនមែនជារបស់យើងអានេះចុច yes គឺយើងអាច log in នៅលើ Telegram របស់យើងនៅលើទូរស័ព្ទថ្មីបានប៉ុន្តែបើសិនជាអ្នកទាំងគ្នាមិនមែនជាម្ចាស់ឬក៏អ្នកណាចង់លួចចូលលេងនៅលើ Telegram របស់យើងអ្នកទាំងគ្នាចុច no មកនៅពេលដែលអ្នកទាំងគ្នាចុច no គឺវារុញចេញពី device របស់Telegram របស់យើងតែម្ដងចេញពីទូរស័ព្ទរបស់យើងតែម្ដងហ្នឹងឯងអ្នកទាំងគ្នាអញ្ចឹងបើសិនជាអ្នកទាំងគ្នាមិនចង់ឲ្យមានអ្នកណាលួចចូលលេងនៅលើ Telegram របស់យើងដូចខ្ញុំបានប្រាប់អញ្ចឹងអ្នកទាំងគ្នាអាចមើលនៅលើ message នេះបានបើសិនជាអ្នកទាំងគ្នាធ្លាប់ log in ប្រកាសជាវាចេញលក្ខណៈបែបហ្នឹងមកឲ្យហ្នឹងឯងអ្នកទាំងគ្នាហើយបើសិនជាអ្នកទាំងគ្នាចង់ដឹងថាមាននរណាលួចចូលលេងអ្នកទាំងគ្នាគ្រាន់តែចូលមកកាន់ Telegram របស់យើងមកហើយបន្តមកទៀតយើងយក setting មកយើងយកពាក្យថា device មកអ្នកទាំងគ្នាអញ្ចឹងអានេះគឺខ្ញុំប្រើប្រាស់នៅ iPhone 11គឺអត់មាន device ណាដែលអាចលុបចូលនៅក្នុង Telegram របស់ខ្ញុំបាននោះទេហ្នឹងហើយអ្នកទាំងគ្នាអញ្ចឹងសង្ឃឹមថាអ្នកទាំងគ្នាយល់បើសិនជាអ្នកទាំងគ្នាបានចូលមើលកុំភ្លេចជួយចុច like មួយផងទុកជាកម្លាំងចិត្តរបស់ខ្ញុំជួបគ្នានៅវីដេអូក្រោយអូខេបាយបាយ